អឺសួស្តីកូនម៉ែទាំងអស់គ្នាថ្ងៃនេះខ្ញុំបានវីដេអូមួយអូខេខ្ញុំមិនដាយកវីដេអូរបស់ធីសវណ្ណថាយកមកតបអញ្ចឹងទេឥឡូវតបភ្លាមភ្លាមឲ្យមើលមកអូខេអញ្ចឹងថាវានិយាយខ្លះស្ដាប់ជាមួយវាទាំងអស់គ្នាខ្ញុំហ្នឹងកាត់មើលងាយបងប្អូនខ្លាំងគេគិតថាបងប្អូនងងថាវាជឿប៉ុន្តែខ្ញុំគិតថាមានបងប្អូនមួយចំនួនទូចទេដែលគាត់អត់បានពិចារណាគាត់យកច្រឡំគាត់ឯងជឿនេះឆ្លាតគេគ្រប់គ្នាស្ទើរតែល្ងងអើអញវាល្ងងហ៎ធ្វើម៉េចមិនឆ្លាតដូចថ្ងៃថ្ងៃឆ្លាតទៅយល់ទេបើថ្ងៃមិនឆ្លាតទេថ្ងៃមិនមានដល់ថ្នាក់500ជិតជីមានបរិយរាប់ម៉ឺននៅមានឡានគ្រប់ម៉ូតជីទេមកពីគេគ្រប់គ្នាល្ងងមកពីគេគ្រប់គ្នាល្ងងគាត់ថងឯងតាំងពី2013មកដល់2016គេដឹងទង្វើថោកទៀតបងឯងហ្នឹងយល់ទេបើគេគ្រប់គ្នាឆ្លាតដូចថ្ងៃនោះមិនបាច់ទេអងថ្ងៃស្មារតីបោកថ្ងៃស្មារតីថ្ងៃបោកពួកគេបានហ៎ថ្ងៃស្មារតីបោកអញឯងមិនបានមកពីអញហ្នឹងវាអត់ដឹងស្មារតីថ្ងៃវាស្នាហាជាតិប៉ិតប្រកបដឹងអីថ្ងៃថោកទៀតលោកក្បាលគេដែរហ្នឹងអើត្រូវហើយអញក៏ពេញចិត្តដែរមីឈួតឯងមកបំបែកបាក់គណៈបាសង្គមជាតិហ៎ចិត្តដល់បោះឆ្នោតឃុំសង្កាត់2017ហ្នឹងចិត្តដល់បោះឆ្នោតដំណើរនេះ2018ហើយអញ្ចឹងមីត្រូវមានឯងព្យាយាមហីបំបែកបាក់សង្គមជាតិឲ្យលាយជំនាញរបស់ថ្ងៃនេះជំនាញមេថ្ងៃហ្នឹងអើមេថ្ងៃអាណាគេនៅក្រោយខ្នងហ្នឹងអញដឹងហីមីអាចមីប្រកាសខ្ញុំអញ្ចឹងកន្លែងនេះខ្ញុំសូមចែកខែផលមួយបងប្អូនយល់បងប្អូនអាចយកចិត្តខ្ញុំដាក់ក្នុងចិត្តខ្លួនឯងសួរមើលថាខ្ញុំជាមនុស្សគាំទ្របាក់ហ្នឹងហើយគាត់ក្នុងនាមជាមេដឹកនាំបាក់ហ្នឹងជាអនុប្រធានបាក់សកម្មភាពដែលខ្ញុំចូលរួមមួយពួកគាត់ក៏ដឹងបងប្អូនគួរដឹងហើយសកម្មភាពប្រឹងតែងបាក់កម្មនេះគឺវាមិនមែនជារឿងលេងសើចទេគឺយើងយកអាយុជីវិតខ្ញុំជាអ្នកគាំទ្រទៅចូលរួមបាក់ខ້ອຍប្រធានហឹមធំធៅមីវីរៈនារីមីវីរៈវរីធីសវណ្ណថាទៅគ្រាន់តែ make up ធ្វើខ្លួននេះ selfie ដាក់កាមេរ៉ាមុខហើយនិយាយណានិយាយហើយនិយាយហើយបាក់កម្មចេញពីវងបាក់កម្មឡើងលើឡានបាក់អានេះណាមដឹងអ្នកស្នេហាជាតិទៅគេដឹងគេនិយាយគ្រប់គ្នាហ្នឹងហើយរឿងទៅព្រំដែននឹងទៅស្វាយរៀងហ៎មានចាស់ម៉ែអត់មានទៅធ្វើអីផងណាគាត់ទៅថេកវីដេអូថេកគ្លីបតែប៉ុណ្ណឹងហ្នឹងអូយបេប៊ីពូកែណាពូកែហ្មងសុំតសើឲ្យមលៀនឡាច់ហ្មងនេះអូយអស្ចារណាស់ខាងបោកពេលហ្នឹងបាក់ស្លាប់ប៉ុន្តែបាយគាត់បរិហារចោលប្រកាន់ខ្ញុំថាខ្ញុំហ្នឹងប្រើឈ្មោះគណៈបាក់កឹកកេងនួយមូលនិធិថៃថាខ្ញុំហ្នឹងប្រកបអញ្ចឹងចុះអានេះសូមបងប្អូនប្រចាំណាបើធម្មតាមានភ្លើងមិនវាមានផ្សែងយល់ទេបើយើងស្អាតស្អំមែនណាយើងក៏មានខ្លួនអូយមានខ្លួនសបោវ៉ាហើយហងឯងក៏វាចិត្តអញ្ចឹងដែរថោកចឹងដែរហ្នឹងអើបើបាយធ្លីចេញពីផេត្រូសៀណូភីមិនទៅប៉ឹងផេត្រូសៀណូភីទៅប៉ឹងកឹមសខាតែមិនទាន់ដឹងថាសម្លេងហ្នឹងប៉ិនប៉ិនហ្នឹងតើតើមានគេបាញ់ឯងរៀបគម្រោងការមុនបានឯងដឹងហាមានប្រកាសយកនេះថ្ងៃស្មានតែគេគ្រប់គ្នាហ្នឹងល្ងងឲ្យថ្ងៃបោបានទៀតមែនហាមានអាចបានហើយកុំយកខ្លួនថ្ងៃទៅធៀបមួយបងស្រីគេប្អូនស្រីគេអីគេអត់ថោកដូចថ្ងៃទេយល់ទេថោកតែថ្ងៃមួយបានទេកុំយកដាក់ផ្សេងអពពន់គេមិនយល់អារម្មណ៍ថ្ងៃបងថ្ងៃស៊ីលុយរាប់លានដុល្លារហ្នឹងរាប់ម៉ឺនដុល្លារហ្នឹងប្តឹងតិចលានដឹងតិចលានហ្នឹងមីដុល្លារមីលានដុល្លារព្រោះថ្ងៃលាច់សែលាច់សែដើម្បីប្តឹងគេយកលុយចឹងហ่าដូចមេថ្ងៃមិនហោស្អីទៅអត់គ្រប់ត្រូលតិចប្តឹងជាប់គេជាប់គុកគេអត់គ្រប់ត្រូលតិចប្តឹងគេជាប់គុកថ្ងៃក៏អស់ចាំដែរចឹងលាច់ថ្ងៃសែថ្ងៃរហដល់ហ្នឹងដើម្បីសម្រាប់ខ្មែរគ្នាឯងហ่าមីអាចអាចគ្រប់ត្រូលខ្ញុំដោយសារតែខ្ញុំប្តឹងស្វែងរកជីវិតធ្វើឲ្យខ្លួនឯងបងប្អូនបាច់គ្រប់ត្រូលខ្ញុំក៏បានដែរព្រោះបងប្អូនគ្រប់ត្រូលខ្ញុំសូមបីតែសឹកឲ្យខ្ញុំប្រាប់ជីវិតធ្វើឲ្យខ្លួនឯងបងប្អូនមិនផ្ដាល់ឲ្យខ្ញុំផងតែយកអាចឲ្យគ្មានណាទៅល្ងងគ្រប់ត្រូលថ្ងៃទៀតឯងមានប្រកាសអើឆ្លាតតែនេះវើយអើគ្មានណាគ្រប់ត្រូលថ្ងៃទៀតទេថ្ងៃប្តឹងផ្ដាល់ដល់ណាដល់ទៅគេដឹងធៀបប៉ិតចរិតមីកញ្ចោងទៅ9ឯងឯងធៀបប៉ិតនៅខាងក្រៅដូចទេវអសអញ្ចឹងណាតែដល់ពេលខាងក្នុងឡើងឲ្យលួយហើយតាក់តងនឹងខ្ញុំស
កម្មភាពដែលខ្ញុំធ្វើចំពោះសង្គមធ្វើកិច្ចការឡងមកតាក់ទងនឹងពាក្យរិះគន់ទៅដល់រដ្ឋាភិបាលធ្វើកិច្ចការសង្គមជួយទៅដល់អ្នករងគ្រោះដីធ្លីជួយកុមារកំព្រាផ្សេងៗនោះគឺខ្ញុំធ្វើមិនមែនដើម្បីការគាំទ្រទេគឺខ្ញុំធ្វើចេញពីឆន្ទៈខ្ញុំដើម្បីចង់ជួយដល់សង្គមហើយប៉ុន្តែឃើញរិះគន់រដ្ឋាភិបាលថ្ងៃគិតមើលមកស្រុកខ្មែរអាណារិះគន់តិចតួចចាប់គេដាក់គុកអស់ហ្នឹងអត់តែមិនចោលកង្វាញ់ឯងមួយថ្ងៃគិតមើលញ៉ាញ់ជេសម្រាប់ហ៊ុនសែនមិនខ្លះតែចូលមិនខ្លះតែចូលអត់មានចាប់ថ្ងៃផងហ្នឹងនេះមានអាចនេះអញ្ចឹងគេដឹងហើយថាថ្ងៃត្រូវជិះអីមួយគាត់ហើយអើយតវ៉ាដីធ្លីបានណាណាដីធ្លីបានដីធ្លីអីខ្លះមកវិញហើយហើយជួយក្មេងកម្មាំងកភិមបានលុយពីណាហាឬក៏បានលុយដល់សារឲ្យការលក់ជាតិទេពួកលក់ជាតិឲ្យ 10% ដើម្បីមកជួយទេគេប្រើពាក្យថាវាយក្បាលងាយខ្នងនេះបើនេះខ្មែរគាត់ដឹងថាលុយដែលបានមកពីការអំពើពុកលុយលក់ទឹកដីលក់ដីលក់ព្រៃលក់ឈើទេពួកគាត់មិនយកកតូបលុយរបស់មីចោសំផឹងឯងមកជួយគាត់ទេយល់ទេណាមកពីគាត់អត់ដឹងឲ្យតែគេអត់គ្រប់ត្រូលវាឲ្យតែគេអត់លាច់អត់ស្រាវាឲ្យតែគេលាតដាងការពិតឲ្យវាវាប្រដឹងវាចាប់គេដាក់គុកវាប្រដឹងគេយកលុយខ្ញុំអត់យល់ខ្ញុំអត់យល់នេះថាហ្នឹងឯងលាច់ស្រាវាទីបំផុតលាច់ស្រាវាដល់យើងធ្វើសម្ដេចដល់3វាចឹងក្រោយវាយកមកកំចាត់យើងវិញនេះខ្ញុំអត់យល់សោះហ្មងហើយវាជេរគេសិនលោកកឹមសុខាបង្គោលថោកទៀតអញថាទោះបីជាលោកកឹមសុខាថោកទៀតក៏មិនថោកទៀតដល់មីក្រូក្ដី9ឯណាថ្ងៃថោកទៀតលំដាប់ VIP ថោកទៀតលំដាប់ ISO 9001ថ្ងៃនេះថោកជាងគេមកស្រុកខ្មែរជេរគេសិតគេបង្គោលថោកទៀតនៅក្នុង Facebook មួយក្រុមព្យាយាមបង្ខូចគេទៅយកខ្ញុំចុះបើមីគេបាញ់ឯងមិនទៅអើយពាក់អាពោះធំឲ្យគេឃើញអាណាទៅថាថ្ងៃពោះធំហ៎ស្បីដាក់សាច់គេសួរចឹងណាអើថ្ងៃពោះធំឃើញពោះធំគេថាថ្ងៃពោះធំហ៎មីគេបាញ់នេះស្អីតិចប្តឹងគេស្អីតិចប្តឹងគេគ្មានចេះក្រៅពីប្តឹងគេទាំងមេងឯងទាំងថ្ងៃហ្នឹងដូចតែគ្នាហ្នឹងហើយមិនបាច់ព្យាយាមមកធ្វើឯងកវីខ្លួនកវីអីទេអញចង់និយាយថាទេវតាមានភ្នែកថ្ងៃមានកូនមានកូនតិចទៀតដឹងហើយយល់ទេព្រោះអីវាត្រូវកើតចេញអើតើបើអត់ជូនគេក៏ដឹងដែរតែអញចង់ប្រាប់ថ្ងៃថាដល់រាប់ណាស់អញនៅមានជីវិតហ៎ដល់រាប់ណាស់អ្នកស្នេហាចិត្តដែលជេរថ្ងៃប្រហែលអ្នកនៅក្នុង Facebook នៅមានជីវិតហ៎ថ្ងៃអត់អាចធ្វើអីស្រីចិត្តបានយល់ទេហើយអញហ៎វិចបាយដាក់ខែជេរថ្ងៃហ្មងឲ្យតែថ្ងៃនៅទីយំបាយបាក់គណៈបសុគូជាអស់លីទៀតថ្ងៃអញវិចបាយដាក់ខែជេរថ្ងៃហ្មងចាយល់ទេបងថ្ងៃចេះមានខ្លួនចេះថ្ងៃចេះឈឺចាក់ថ្ងៃឈប់សកម្មភាពថ្ងៃតោះថ្ងៃយល់ទេមីអាចតែបងថ្ងៃនៅតែធ្វើសកម្មភាពចេះអញនៅតែជេរអញ្ចឹងមិនដែរពេញចិត្តទេសៀឲ្យមីកបាញ់នឹងមើលផងអរគុណ bye សួស្ដីកូនម៉ែទាំងអស់គ្នាថ្ងៃនេះខ្ញុំបានវីដេអូមួយអូខេខ្ញុំមកដាក់យកវីដេអូរបស់ធីសវណ្ណថាយកមកតបអញ្ចឹងទេឥឡូវតបភ្លាមភ្លាមឲ្យមើលហ្មងអូខេចឹងឲ្យថាវានិយាយខ្លះស្ដាប់ជាមួយវាទាំងអស់គ្នាខ្ញុំតែងងឹតមើលងាយបងប្អូនខ្លះគេគិតថាបងប្អូនងងឹតថាវាជឿប៉ុន្តែខ្ញុំគិតថាមានបងប្អូនមួយចំនួនទូចទេគាត់អត់បានប្រចាណាគាត់យល់ច្រឡំគាត់ឯងជឿនេះឆ្លាតគេគ្រប់គ្នាស្ទើរតែងងឹតអើអញវាលងងងហ៎ធ្វើមិនឆ្លាតដូចថ្ងៃថ្ងៃឆ្លាតយល់ទេបើថ្ងៃឆ្លាតថ្ងៃមិនមានដល់ថាក570ជីមានបរិយរាប់ម៉ឺននៅមានឡានគ្រប់ម៉ូតជីទេមកពីគេគ្រប់គ្នាល្ងងមកពីគេគ្រប់គ្នាល្ងងគាត់ថងថ្ងៃតាំងពី2013មកដល់2016គេដឹងទង្វើថោកទៀតបងថ្ងៃហ្នឹងយល់ទេបើគេគ្រប់គ្នាឆ្លាតដូចថ្ងៃនោះមិនបាច់ទេអងថ្ងៃស្មាគេបោកថ្ងៃស្មាគេថ្ងៃបោកពួកគេបានហ៎ថ្ងៃស្មាថ្ងៃបោកអញឯងមិនបានមកពីអញហ្នឹងវាអត់ដឹងស្មាថ្ងៃវាស្នេហាជាតិប៉ុតប្រកបដឹងអីថ្ងៃថោកទៀតលុះក្បាលគេដែរណាតើតោងនឹងបណ្ដឹងខ្ញុំទៅតាមលោកកឹមសុខាមានបងប្អូនមួយចំនួនគាត់បាននិយាយគាត់អត់ពេញចិត្តគាត់អើត្រូវហើយអញក៏ពេញចិត្តដែរមានឈួតឯងមកបំបែកបាក់គណៈបាសង្គ្រោះស្លាប់ខ្មែរគ្នាឯងហ៎មានអាចឈប់គាំទ្រខ្ញុំដោយសារតែខ្ញុំបណ្ដឹងស្វែងរកជំនួយឲ្យខ្លួនឯងបងប្អូនបាច់គាំទ្រខ្ញុំក៏បានដែរព
្រោះបងប្អូនគ្រប់ត្រូលខ្ញុំសូមបីតែសឹកឲ្យខ្ញុំផ្ដោតភាពយុត្តិធម៌ឲ្យខ្លួនឯងបងប្អូនមិនផ្ដោតឲ្យខ្ញុំផងតាំងយកអាឥឡូវគ្នាណាទៅល្ងងគ្រប់ត្រូលថ្ងៃទៀតនេះមានប្រកាច់អើឆ្លាតតាមនេះវើយអើគ្មានអាគំត្រូវអញទៀតទេថ្ងៃប្តឹងផ្ដាល់ដល់ណាដល់ទៅគេដឹងធៀបប៉ិតចរិតមីកាជ្រងទៅមួនឯងឯងធៀបប៉ិតនៅខាងក្រៅដូចទេវអសអញ្ចឹងណាតែដល់ពេលខាងក្នុងឡើងអាលួយហើយតកតងនឹងខ្ញុំសកម្មភាពដែលខ្ញុំធ្វើចំពោះសង្គមធ្វើកិច្ចការកន្លងមកតកតងនឹងពាក្យរិះគន់ទៅដល់រដ្ឋាភិបាលធ្វើកិច្ចការសង្គមជួយទៅដល់អ្នករងគ្រោះដីធ្លីជួយកុមារកម្ពុជាផ្សេងៗហ្នឹងគឺខ្ញុំធ្វើមិនមែនដើម្បីការគ្រប់គ្រងទេគឺខ្ញុំធ្វើចេញពីឆន្ទៈខ្ញុំដើម្បីចង់ជួយដល់សង្គមហើយប៉ុន្តែហើយរីគុនរីរដ្ឋាភិបាលថ្ងៃគិតមើលមកស្រុកខ្មែរអាណារីគុនទីទុយចាប់គេដាក់គុកអស់ហើយហ្នឹងអត់តែមិនចោលកង្វាញ់ឯងមួយថ្ងៃគិតមើលថ្ងៃជេសម្ដៅហ៊ុនសែនមិនខ្លាដល់ចូលមិនខ្លាដល់ចូលអត់មានចាប់ថ្ងៃផងហ្នឹងនេះមានអាចនេះអញ្ចឹងគេដឹងហើយថាថ្ងៃត្រូវជាអីមួយគាត់ហើយអើយតវ៉ាដីធ្លីបានណាណាដីធ្លីបានដីធ្លីអីខ្លះមកវិញហើយហើយជួយក្មេងកម្មាំងកភិងបានលុយពីណាហាបរិហារចោលប្រកាន់ខ្ញុំថាខ្ញុំនឹងប្រើឈ្មោះគណៈបកកឹកកេងនួយមុនធិថៃថាខ្ញុំនឹងប្រកាសអញ្ចឹងចុះអានេះសូមបងប្អូនប្រចាំណាបើធម្មតាមានភ្លើងមិនវាមានផ្សែងយល់ទេបើយើងស្អាតស្អំមែនណាយើងក៏មានខ្លួនអូយមានខ្លួនសបោណាហើយហងឯងក៏មានចិត្តអញ្ចឹងដែរឆោកចឹងដែរហ្នឹងអើបើបាយធ្លីចេញពីផេត្រូសៀណូភីមិនទៅប៉ឹងផេត្រូសៀណូភីទៅប៉ឹងកឹមសខាតែមិនទាន់ដឹងថាសម្លេងហ្នឹងប៉ិនប៉ិនហ្នឹងតើតើមានគេបាញ់ឯងរៀបគម្រោងការមុនបានឯងដឹងហាមានប្រកាសយកនេះថ្ងៃស្មានតែគេគ្រប់គ្នាហ្នឹងងងឲ្យថ្ងៃបោកបានទៀតមែនហាមានអាចបងប្អូនបងស្រីបងប្អូនតើបើគេចោលអញ្ចឹងហើយខ្លួនយើងអញ្ចឹងតើយើងមានអារម្មណ៍អន់ចិត្តដូចខ្ញុំអត់ហើយខ្ញុំគ្រាន់តែប៉ឹងស្វែងរកយុត្តិធម៌តែប៉ុណ្ណោះបានហើយកុំយកខ្លួនថ្ងៃទៅភាពធៀបមួយបងស្រីគេបងប្អូនស្រីគេអីគេអត់ថោកដូចថ្ងៃទេយល់ទេថោកតែថ្ងៃមួយបានទេកុំយកអ្នកផ្សេងទៅពាក់ព័ន្ធគេមិនយល់អារម្មណ៍ថ្ងៃបើថ្ងៃស៊ីលុយរាប់លានដុល្លារហ្នឹងរាប់ម៉ឺនដុល្លារហ្នឹងប៉ឹងតិចលានដឹងតិចលានហ្នឹងមីដុល្លារមីលានដុល្លារព្រោះថ្ងៃលាច់សៀលាច់សៀដើម្បីប៉ឹងគេយកលុយចឹងហ่าដូចមេថ្ងៃមិនហោស្អីគេអត់គាំទ្រតិចប៉ឹងជាប់គេជាប់គុកគេអត់គាំទ្រតិចប៉ឹងគេជាប់គុកថ្ងៃក៏អស់ចាំដែរចឹងលាច់ថ្ងៃសៀថ្ងៃរហូតដល់ហ្នឹងដើម្បីសព្វលុយក៏បានលុយដល់សារឲ្យការលក់ជាតិទេពួកលក់ជាតិឲ្យ 1% ដើម្បីមកជួយទេគេប្រើពាក្យថាវាយក្បាលថ្ងៃខ្នងនេះបើរាជខ្មែរក៏ដឹងថាលុយដែលបានមកពីការអំពើពុកលុយលក់ទឹកដីលក់ដីលក់ព្រៃលក់ឈើទេពួកគាត់មិនយកកតូបលុយរបស់មីចោសំផឹងឯងមកជួយគាត់ទេថ្ងៃយល់ទេហ៎មកពីគាត់អត់ដឹងឲ្យតែគេអត់គាំទ្រវាឲ្យតែគេអត់លាច់អត់សេះវាឲ្យតែគេលាតដានការប៉ិតឲ្យវាវាប៉ឹងវាចាប់គេដាក់គុកវាប៉ឹងគេយកលុយគេអត់យល់គេអត់យល់នេះថាហ្នឹងលាច់សេះវាទីបំផុតលាច់សេះវាតែយើងធ្វើសម្ដេចដល់3វាចឹងក្រោយវាយកមកកំចាត់យើងវិញនេះខ្ញុំអត់យល់សោះហ្មងហើយវាជេរគេសិនលោកកឹមសុខាបង្គោលថោកទៀតអញថាទោះបីជាលោកកឹមសុខាថោកទៀតក៏មិនថោកទៀតដល់មីក្រូជ្រុងក៏ទៅ9ហើយដែរថ្ងៃថោកទៀតលំដាប់ VIP ថោកទៀតលំដាប់ ISO 9001ថ្ងៃនេះថោកជាងគេមកស្រុកខ្មែរហើយជេគេសឹកគេបកគលថោកទៀតនៅក្នុង Facebook មួយក្រុមព្យាយាមបង្ខូចគេទៅយកខ្ញុំចុះបើមានគេបាញ់ឯងមិនទៅអើយពាក់អាវពោះធំឲ្យគេឃើញអាណាទៅថាថ្ងៃពោះធំហ៎ស្បែកដាក់សាច់គេសួរចឹងណាអើថ្ងៃពោះធំឃើញពោះធំគេថាថ្ងៃពោះធំហ៎មានគេបាញ់នេះស្អីតិចប៉ឹងគេស្អីតិចប៉ឹងគេគ្មានចេះក្រៅពីប៉ឹងគេទាំងមេថ្ងៃទាំងថ្ងៃហ្នឹងដូចតែគ្នាហ្នឹងហើយមិនបាច់ព្យាយាមមកធ្វើឯងកវីខ្លួនកវីអីទេអញចង់និយាយថាទេជាដល់ចិត្តដល់បោះឆ្នោតឃុំសង្កាត់2017ហើយហ្នឹងចិត្តដល់បោះឆ្នោតដំណាងនេះ2018ហើយចឹងមានត្រូវមានឯងព្យាយាមហ្មងបាញ់បាក់សង្គ្រោះចិត្តឲ្យលាយជំនាញរបស់ថ្ងៃនេះជំនាញមេថ្ងៃហ្នឹងអាមេថ្ងៃណាគេនៅក្រោយខ្នងហ្នឹងឯងដឹងហីមានអាចមានប្រកាសខ្ញុំចឹងកន្លែងនេះខ្ញុំសូមជើងខែផលមួយបងប្អូនយល់បងប្អូនអាចយកចិត្តខ្ញុំដាក់ក្នុងចិត្តខ្លួនឯងសួរមើលថាខ្ញុំជាមនុស្សគាំទ្របាក់ហ្នឹងហើយគាត់ក្នុងនាមជាមេដឹកនាំបាក់ហ្នឹងជាអនុប្រធានបាក់សកម្មភាពដែលខ្ញុំចូលរួមមួយពួកគាត់ក៏ដឹងបងប្អូនគួរដឹងហ្នឹងសកម្មភាពប្រំដែនបាតកម្មនេះគឺវាមិនមែនជារឿងលេងសើចទេគឺយើងយកអាយុជីវិតខ្ញុំជាអ្នកគាំទ្រ
ធំធៅអស់មីវិរៈនារីមីវិរៈវរីធីសវណ្ណថាទៅគ្រាន់តែ make up ធ្វើខ្លួននេះ selfie ដាក់កាមេរ៉ាមុខហើយនិយាយណានិយាយហើយនិយាយហើយបាតកម្មចេញពីវងបាតកម្មឡើងលើឡានបាត់អានេះអាណាមដឹងអ្នកសាហាជាតិទៅគេដឹងគេនិយាយគ្រប់គ្នាហ្នឹងហើយរឿងទៅព្រមដែរនឹងទៅស្វ័យរៀងហ៎មានចាស់ម៉ែអត់មានទៅស្រីផងណាគាត់ទៅ take video take clip តែប៉ុណ្្នឹងហ្នឹងអូយ baby ពូកែណាពូកែហ្មងសុំតសៅឲ្យមលៀនឡាច់ហ្មងនេះអូយអស់ចាណាខាងបោកពេលហ្នឹង